បាទពុកម៉ែបងប្អូនឥឡូវនេះខ្ញុំបានមកដល់លើភ្នំមកដកផ្សិតបងប្អូនអរគ្នាឥឡូវនេះឃើញនេះដូចជាមានផែនផែនថ្មបងប្អូនអរគ្នាខ្ញុំមិនដឹងថាស្អីទេបងប្អូនណាបាទមាននេះនេះដូចបងប្អូនយ៉ាព្រួយទៅបលបងប្អូនអរគ្នាបាទហើយខ្ញុំមិនដឹងថាទីនេះជាកន្លែងស្អីទេបងប្អូនបាទនេះមាននេះគេមានគុំថ្មដើម្បីដូចជាមានបាទដូចមានផ្លូវចូលទេបងប្អូននេះផ្លូវចូលខាងនេះចូលទៅនេះចូលទៅនោះឃើញបងប្អូនអរគ្នាដូចជាលើនេះរៀងវាលបងប្អូនអរគ្នារៀងវាលបាទនេះដឹងក្រៀបអីគេបងប្អូនបាទនេះបងប្អូនអរគ្នានេះកុំអាតអានអូរំលងបាទជួយមើលអរគ្នាបាទនៅលើភ្នំនេះខ្ញុំអត់ដឹងថាស្អីនៅនឹងទេបងប្អូនបាទបាទនេះអឺដូចជាមានរៀបមានផ្នត់មានរូបមានរាងអីមិនដឹងទេបងប្អូនបាទឃើញទេនេះឲ្យបញ្ជាក់បងប្អូនលើកំពូលភ្នំបងប្អូនណាលើកំពូលភ្នំមករកផ្សិតអត់អត់បានផ្សិតទេបងប្អូនឡើយដើរដើរគូមកដល់ទីនេះតែម្ដងបាទនេះចាំទីបងប្អូនទាំងគ្នាព្រិចមួយជើងស្មុតបីជើងនេះផ្លូវចូលបងប្អូនអរគ្នាខ្ញុំអត់ដឹងថាកន្លែងអីទេបងប្អូនបាទនេះឃើញទេដូចបងប្អូនកំពុងតែឃើញហ្នឹងដូចរៀបចំកន្លែងអីមួយយ៉ាងមិនដឹងបងប្អូនអរគ្នាអឺខ្ញុំអត់ដឹងនិយាយថាម៉េចទេបងនេះឃើញនេះគឺជាច្រកចូលឥឡូវខ្ញុំខ្ញុំដើរកលឹងជំវិញសិនបាទដើម្បីដេតចូលទស្សនភាពឲ្យបងប្អូនបានឃើញទាំងអស់គ្នាបាទនេះហើយកដាថ្ងៃត្រង់ចេះតែម្ដងបងប្អូនណាដល់ដល់វគ្គអឺតែម្ដងបងប្អូនយើងបាទនេះនេះគឺច្រកចូលដែរបងប្អូនណាបាទហើយកដាលគឺមានកន្លែងដើមឈើមួយដើមហើយមានថ្មដុះជុំជុំឃើញទេបងប្អូនមានថ្មដុះឯងថ្មក្រៀបឃើញទេបងប្អូនឃើញបាទហើយមាននោះឃើញថ្មនោះគេដាក់រៀងនេះបងប្អូនឃើញថ្មគេដាក់រៀងមាន2ដុំ2ដុំមានប្រឆិតឆិតក្នុង2ដុំដូចគ្នាបងប្អូនឃើញបាទនោះបាទហើយខ្ញុំអត់ដឹងគេធ្វើអីទេនេះដូចគ្នានេះឃើញថ្មជាប្រភេទថ្មដាក់ដុំដុំមិនដឹងបងប្អូនអរគ្នាឃើញបាទនេះឥឡូវយើងកលឹងជំវិញសិនបាទអឺរៀងឆ្ងល់ដែរបងប្អូនអរគ្នាអឺគេរៀបរៀងផែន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 ដូចជាគេរៀបរៀងដូចជារៀបពតសៃម៉ាមិនដឹងឬជាកលែងដូចជាភ្នោអីមិនដឹងបងប្អូនមើលមិនយល់ទេបងប្អូនបាទហើយខាងនេះគឺវាលងអស់បងប្អូននេះវាលហល់ហេវហើយខាងនោះរៀងច្អូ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 បាទដូចកលុកទឹកនេះច្រកចូលដែរបងប្អូនអរគ្នាបាទនេះនៅលើកំពូលភ្នំបងប្អូនអរគ្នាបាទនេះរៀបផែនអញ្ចឹងបងប្អូនណាបាទរៀបផែនអញ្ចឹងឃើញទេបងប្អូនអរគ្នាបាទនេះឃើញបងប្អូននេះគឺមានច្រកចេញបងប្អូនទេនេះបងប្អូនអរគ្នាឃើញទេហ៎បាទដូចនឹងដូចច្រក8ទិសមកចឹងបងប្អូនអរគ្នាឃើញហើយខ្ញុំអត់ដឹងថាមានអីនឹងទេបាទហើយខ្ញុំក៏សូមមករទូដល់ម្ចាស់ទឹកម្ចាស់ដីដែលខ្ញុំបានថតនេះបើមានចន្លោះខ្វះខាតខុសឆ្គងតាសូមអស់លោកកុំប្រកែប្រកាន់ហើយកូនចៅគាត់ឆ្ងល់ចង់ដឹងអញ្ចឹងណានេះបងប្អូននេះឃើញច្រកនេះនេះច្រកមួយអញ្ចឹងឃើញច្រកច្រក8ទិសមិនដឹងបងនេះខាងនេះច្រកដែរឃើញទេនេះច្រកដែរឃើញបងប្អូនបាទខ្ញុំមិនចេះតែនិយាយទេបាទហើយនៅកណ្ដាលថ្ងៃត្រង់តែម្ដងបងប្អូននេះថ្ងៃត្រង់ចេះតែម្ដងហ៎ថ្ងៃមើលក្បាលតែម្ដងនេះបាទនោះផ្ទះស្នាក់ស្រុកភូមិបាទធ្លាប់ឮចាស់ចាស់ក៏និយាយដែរបាទថាលើលើភ្នំហ្នឹងមានដូចជាគម្រោងភ្នោមួយបាទឃើញទេបងប្អូនគ្នាបាទនេះបាទបងប្អូនអរគ្នាអីខ្ញុំអត់ដឹងស្អីនៅខាងហ្នឹងទេបងប្អូនណាក្នុងហ្នឹងទេបាទនេះមានរបៀបដូចគេរៀបចំអឺដូចដូចជាពូនភ្នោបុព្វបុរសយើងពីជំនាន់មុនមិនដឹងបងប្អូនអរគ្នាហើយនេះគឺជាភ្នំធ្លាប់មានប្រវត្តិអឺចាស់ចាស់ស្រុកនេះជើងភូមិណាគាត់ថានេះគឺជាភ្នំក្បាលសៀមបាទភ្នំក្បាលសៀមបាទនេះឃើញបងប្អូនអរគ្នាដូចជាភ្នោបាទដូចជាភ្នោបងណាបាទអញ្ចឹងព្រួយច្បល់បងប្អូនអរគ្នាបាទឃើញទេហើយខ្ញុំបាទក៏សូមអធិស្ឋានទៅដល់ចាស់ទឹកចាស់ដីអ្នកថែរក្សាភ្នំនេះហើយកូនចៅសូមថតដើម្បីបង្ហោះចែកជូនពុកម៉ែបងប្អូនបានទស្សនាកុំអត់ប្រកែប្រកាន់ហើយកូនចៅសូមកម្មាទោសបាទនេះបងប្អូនណាផែនជាភ្នោអឺដូចមានឆ្នាំគេមកកកកកាយអាម៉េចដឹងទេបងប្អូនអរគ្នាបាទនេះបាទឃើញទេ អឺមានបងប្អូនយើងក៏ប្រាប់ថានៅលើកពូភ្នំហ្នឹងមានភ្នោមួយហើយកម្រមិនណាដើរបានជួបណាហើយអ្នកធ្លាប់កាប់ឈើកាប់អីគេដើរប៉ះគេទេគេមរវិញរត់ឃើញអញ្ចឹងណាបងប្អូនអរគ្នាតែឥឡូវខ្ញុំបានមកឃើញហើយបាទបានឃើញហើយបាទសំបីដើមឈើក៏មានទិសហ្នឹងខាងលិចនេះឃើញទេបាទនេះជើងគេសុទ្ធតែមានទិសចេញទិសចូលបងប្អូនអរគ្នាគេបាទខ្ញុំមិនចេះតែនិយាយទេហើយចង់ឲ្យបងប្អូនអរគ្នាជួយ share អ្នកមួយទៅបាទហើយដើម្បីទៅដល់ចែកជូនដល់គ្នាយើងដឹងអរគ្នាបាទហើយមានពីណាដឹងពីប្រាប់ផងបាទបាទនេះបងប្អូនអរគ្នាកណ្ដាលថ្ងៃត្រង់ចេះទៅដល់តែមកពីនេះបងប្អូនបាទនេះកណ្ដាលថ្ងៃត្រង់ចេះតែម្ដងបងប្អូននេះបាទបាទថ្ងៃត្រង់ចេះតែម្ដងបាទហើយថ្ងៃឈឹងតែម្ដងបងណាហើយនេះមកពីអ្នកនេះប្រមាញ់អ្វីដែលកាន់តែអស្ចារ្យបងឃើញស្រែកឃើញទេមានថ្មរៀបផែនផែនឃើញទេបាទនេះបាទរៀបផែនផែនអញ្ចឹងបងប្អូនបាទគេឃើញទេឃើញមានរៀបផែនមានផ្លូវច្រកចេញចូលឃើញទេបាទបាទហើយខាងនោះក៏ភ្នំខាងនោះភ្នំដែរឃើញទេបាទឃើញបងប្អូនអរគ្នាឬដល់ស្រុកភូមិកញ្ជេដែរគេថាកម្រណាឃើញណាបាទថាម៉ូកម្រចែកដនជួបដូចចែកដនទេលើភ្នំនេះហើយសួរអ្នកខ្លះគេអត់ដឹងហ្នឹងគេនៅស្រុកនឹងដែរគេនៅរត់ឆ្នាំគេអត់ដឹងហ្នឹងបាទហើយនេះដូចចេះស្ដែងបងប្អូននេះនេះគេមកសុទ្ធជាប្រភេទចឹងសឹងទាំងអស់បងប្អូននេះគេអត់នេះគេបាទគេដាក់ដូចគ្នាចឹងគេនេះគេដូចគ្នាបងប្អូនដូចគ្នាគេផែនផែនគេខ្ញុំមិនដឹងថាបញ្ចុះអីទេបាទដូចបញ្ចុះឋានសីម៉ាអីមិនដឹងទេបងប្អូនណាបាទនេះផ្លូវចូលបាទឃើញអានេះចឹងណាបងប្អូននេះបាទដូចគ្នាបងប្អូនឬពីច្បល់នេះអត់ដឹងថាយ៉ាងម៉េចទេបងប្អូនដល់គ្នាគេថ្មនឹងពីរដូចគ្នាបងប្អូនណាពូជាពីរដូចគ្នាចូលជាពីរគេនេះខ្ញុំអត់ដឹងថាយ៉ាងម៉េចដែរបងប្អូនដល់គ្នាបាទបាទមើលចាណាអស់គ្នាបងប្អូនបាទកុំថាខ្ញុំចេះតែនិយាយកុំចេះថាអេផុំផលអីអត់មានផុំផលទេបងប្អូនអស់គ្នាបាទឃើញចាស់ស្ដីនេះណាបាទឃើញមានផ្លូវចូលបាទឃើញមានថ្មរៀបហើយមិនដឹងគេមកធ្វើអីលើនឹងហើយនំបរិវេណនេះគឺអាលងតែម្ដងគាត់ណាគឺស្អាតតែម្ដងមានដើមឈើដោះអីធំដុំទេគឺមកជួជុំវិញខាងមុខចឹងនេះនោះបាទគឺបរិវេណគឺស្អាតតែម្ដងទលាយទៅម្ដង តែមិនដើមឈើដោះមែនទេអត់បាទនេះគេសំបីជាក្លែងនេះចឹងនេះបាទបើទៅខាងខាងបាទគេមកដល់គ្នាហើយមានណាគេមកកាយឬរោអីទេបងប្អូនអរគ្នាណាបាទនេះកាយឬរោអីទេតែមិនដឹងតែកាយតាំងពីកាលណាមកទេបាទឥឡូវខ្ញុំមើលបរិវេណជុំវិញនឹងអស់គ្នាបងប្អូនពីផ្លូវចេញណាខាងនេះក៏ផ្លូវចេញដែរហើយថ្មនេះទេតាមស្ថានភាពនេះគឺមិនធ្វើឡូវឡូវទេបងប្អូនធ្វើយូរហើយបាទធ្វើយូរបងប្អូនណាតែគេថាដូចជាភ្នោបុរាណមិនដឹងបងប្អូនបាទឥឡូវយើងមើលបរិវេណខាងនេះបរិវេណបងប្អូនអរគ្នាបងប្អូនគ្នាទាំងអស់គ្នាកុំអាលអូរំលងបាទជាស្រ័យផងបាទបើសិននេះខ្ញុំនិយាយទៅវាខុសមិនច្បាស់ឬក៏មិនអចេតនាជាស្រ័យផងបាទឥឡូវយើងមើលបរិវេណជុំវិញហ្នឹងបាទលេងសុទ្ធថ្មបាទលវឹងលួយបងប្អូនបាទហើយខ្ញុំមកក៏ឆ្លៀតថតជូនពួកម៉ែបងប្អូនឃើញថ្ងៃហ្នឹងគឺ100ផ្សិតទេបងប្អូនណាបាទ100ផ្សិតហើយក៏ចៃដនឃើញបាទកដាលថ្ងៃត្រង់ចេះបាទកដាលថ្ងៃត្រង់ចេះតែម្ដងនិយាយពុយច្បល់បងប្អូនបាទអូកន្លែងនេះចឹងដែរបងប្អូនណានេះបាទកន្លែងនេះដូចជាមានក្លុកមិនដឹងទេបងប្អូនបាទរៀងមានច្រាបបងប្អូនណាបាទកន្លែងនេះដូចជាមានច្រាបបាទនេះបងប្អូនដូចយល់តាហើយកុំអោយថាខ្ញុំចេះថាណាបាទសំបីទៅលើនេះក៏មានទឹកក្លុកដក់ដែរកន្លែងនេះដូចរៀងដូចអូមិនទេបងប្អូនអរគ្នាបាទបាទមិនដឹងដីធ្លាក់ទៅណាកាយទៅណាប្រហែលជាគេកាយធ្វើអីមិនដឹងបងប្អូនឃើញទេបាទនេះមានធ្លុកក្បីបងប្អូនបាទក្បីនេះបងប្អូនអរគ្នាឃើញសំបីនៅទីនេះបរិវេណទីនេះដូចរៀងដូចរៀងប្លែកប្លែកមិនដឹងទេបងប្អូនបាទបាទនេះបាទនេះវាបាទបរិវេណរៀងទៀបបាទរៀងទៀបដូចជាមានកម្មភាពកាយដីឬក៏កលែងស្អីមិនដឹងទេបងប្អូនវាដីបាត់អស់នោះក៏លងថ្មទោះបីថ្មក៏រៀងមានផែនផែនផ្នត់ផ្នត់ផ្លែកផ្លែកបងប្អូនណាគេបាទ នេះបរិវេណដុំនឹងបងនេះបាទហើយវាល្អទៀតបងលហលហៀងហ្មងអរគុណលហលហៀងហ្នឹងគេមេឃជាប់មេឃភ្នំខ្ពស់ហ្នឹងបងណាបាទហ្នឹងឯងបងប្អូនទាំងអស់គ្នាខ្ញុំអត់មានអីច្រើនជាងនឹងទេបាទបើថតចែកជូនពុកម៉ែបងប្អូនបានតែប៉ុណ្្នឹងទេហើយខ្ញុំក៏មិនដឹងថាទីនេះជាកន្លែងអ្វីឲ្យពិតប្រាកដដែរបាទដោយសារខ្ញុំដើរជួបដោយចៃដន្យបាទហើយបងប្អូនទាំងអស់គ្នាដែលបានឃើញវីដេអូខ្ញុំកុំភ្លេច Subscribe Channel អ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីបាទអ្វីដែលចាក់ស្ដែងនេះបងប្អូនកំពុងតែឃើញអញ្ចឹងបាទមានថ្មបាទផែនផែនថ្មបែបនេះរៀបបាទរៀបរៀបបែបនេះតែម្ដងបាទរៀបឃើញទេរៀបបងប្អូនណាឃើញបាទរៀបបាទហើយតាមទៅមើលទៅរៀបមិនមែនរៀបប៉ុណ្្នឹងទេបងប្អូនប្រហែលជារៀបខាងនេះរៀបពោះពោះដូចមានលក្ខណៈរលុះរលុះខ្លះលាក់ខ្លះអញ្ចឹងណាបាទឃើញទេនេះអត់ដឹងមូលហេតុយ៉ាងម៉េចបងប្អូនអរគ្នាឥឡូវនេះគឺថាខ្ញុំថតតែប៉ុណ្្នឹងទេបងប្អូនណាបាទថតតែប៉ុណ្្នឹងដើម្បីឲ្យជូនពុកម៉ែបងប្អូនយើងវិញទស្សនាបាទហើយយើងមកដល់ហើយឃើញហើយថតទៅបាទសុំគួយទៀតនេះបងប្អូនឃើញទេភ្នោបងប្អូនបាទភ្នោហើយមានអ្នកគេឆ្នាំគេមកកកកាយបងប្អូនអរគ្នានឹងកកកាយរកអីទេបាទនេះបាទខ្ញុំក៏មិនដឹងដែរបងប្អូនណាហើយខាងក្រោមនេះតែមានជាតិដីមានថ្មមិនដឹងបងប្អូនបាទបាទជាចុងក្រោយខ្ញុំបាទក៏សូមគោរពជូនពរពុកម៉ែបងប្អូនបាទសុខភាពល្អដែលចំណាយពេលវេលាដ៏មានតម្លៃមកទស្សនាវីដេអូរបស់ពូប៊ីបាទខ្ញុំបាទក៏សូមអរគុណក៏សូមជម្រាបលាហើយបើមានព័ត៌មានអី update ថ្មីថ្មីទៀតហើយមានបងប្អូនណាដឹងជួយ comment ខាងក្រោមវីដេអូមកបាទបើដឹងបាទនៅនេះលើកំពូលភ្នំបញ្ជាក់បងប្អូនអរគ្នាភ្នំនេះគឺមានមានប្រវត្តិច្រើនណាបងណាបាទប្រវត្តិបាទលើចាស់ចាស់សង្សុកក្នុងភូមិខាងជើងភ្នំនេះក៏និយាយបាទចាស់ព្រឹទ្ធាចារ្យបាទមានប្រវត្តិច្រើនណាស់បាទជុំវិញនេះគឺរឿងរឿងមេតបចំនួនសម័យសង្គ្រាមសម័យសៀមបងប្អូនអរគ្នាបាទសម័យសៀមបាទមានតបជុំវិញនេះមានត្រៀមទូត្រៀមពលបាទណាអឺភ្នំទល់កូនភ្នំទ្របបាទអឺមានភ្នំក្បាលសៀមភ្នំតងិលគឺមានប្រវត្តិច្រើនណាស់តំបន់នេះបងប្អូននេះខាងដំបូក100ខាងនេះបាទហើយបងប្អូនអរគ្នាអរគុណជម្រាបលាជួបគ្នាក្រោយ bye bye.